ធ្លាប់ត្រូវបែបហ្នឹងគេដាក់ងាយអីឲ្យធ្លាប់ដាក់អីគេគេហៅអូយកូននិយួនហ្នឹងហើយហេអូបងអូយើងឡើយជួយមកខ្ញុំម្ដងនេះបាទខ្ញុំបាត់ហេផ្សារឥឡូវនេះកំពុងតែនៅសាលាសន្ធមមកអូឈិតបាទគាត់មកជាមួយខ្ញុំបាទអត់ស្គាល់អត់ស្គាល់ហើយខ្ញុំអត់ស្គាល់ឥឡូវខ្ញុំណែនាំដល់អ្នកគ្នាខ្ញុំបាទជីពឹងនេះពឹងនេះពឹងស្អីអ្នកគ្នាខ្ញុំបាទបន្លែងអញ្ចឹងថ្ងៃនេះគឺថាយើងនឹងដាក់សម្ភារពួកគាត់ចាប់ដឹងថាជីវិតសិក្សារបស់គាត់មិនដែរសុខស្រួលអូនអូនឈ្មោះអីគេដែរខ្ញុំបាទឈ្មោះសនតំណាងហ៊ានណាស់នេះមែនអី 7FD ចេះស្រឡាញ់មនុស្សស្អីនៅចេះស្រឡាញ់ម៉ាក់ខ្ញុំជួយអើយ idol សួស្តីសួស្តីបងឈ្មោះអីគេឈ្មោះកំលៀងចេះស្រឡាញ់មនុស្សផងនៅចេះមកវិញអបងសុំសួរតិចព្រោះថ្ងៃអូនឯងមាន boyfriend ម៉ែនេះហៅបាត់អស់អូម៉ែប្រូអូខេអូនឯងធ្លាប់មានត្រូវ boyfriend គេដាក់ឈ្មោះក្រៅឲ្យដាក់ដាក់ថាម៉េចគីគីអូខេបួរស់25ផ្នែកតង់ណាស់នេះអ្វីដែរវាស្នាទៀតណាស់នេះមែន10អោចេះស្រឡាញ់ស្រីនៅចេះហើយហាយហាយបងសាប់បងនៅបាទសាប់កើតបងចាំហើយដាក់កដងអត់ដាក់មាន best friend អត់មានម៉ាអ្នកអូចូលចូលគាត់ត្រូវគាត់ដាក់ឈ្មោះឲ្យដាក់ហ្មងស្ទើរគ្នាអាស្ទើរហ្នឹងបងមកមុខដូចស្ទើរមានធ្លាប់ត្រូវ best friend គេដាក់ nickname អីឲ្យមានដាក់ថាម៉េចចង់ហៅទៅនោះអូខេណាស់ឥឡូវខ្ញុំនៅមួយរ៉ាត់ឥឡូវសំភាររ៉ាត់តិចអីចឹងមានមានបែបណាមានណាខេហេងសាចាំបុលេងហ្នឹងសុំសុំពេលតិចបានអត់មានធ្លាប់ត្រូវបែបហ្វ្រេនគាត់ដាក់ឈ្មោះអីឲ្យធ្លាប់ដាក់ហ្មងដាក់ក៏វ៉ៃបគាត់តែដាក់ឲ្យមែនអឺបែបហ្វ្រេនមួយទៀតហើយហើយចោះគាត់ធ្លាប់ដាក់ nickname អីគាត់អត់ទាន់ហ្នឹងហើយចោះបងឲ្យដាក់ឥឡូវដាក់អីគេដាក់24ដាក់ហ្នឹងហើយចោះដាក់អីឲ្យគាត់វិញតាមណៃលៀនមានធ្លាប់ត្រូវបែហ្វ្រេនគេដាក់ងាយឲ្យអូជួយគេដាក់គេអូអាអាចមិនមិនមិនដាក់ឈ្មោះអាអាចឲ្យគាត់អូនេះសែន special I'm hot special របៀបមិនហ្នឹងអ្នកណាក៏មានអូអ្នកណាក៏មានអូខេហើយមានដាក់ឈ្មោះអីឲ្យគាត់វិញអត់ដាក់អត់ទេត្រូវទៀតអាអាចអាចសួស្ដីចាមានអក្រាស់នៅមានអីក្រាស់នេះមែនពូម៉ាសុំសុំមួយមាន best friend អត់មានធ្លាប់ត្រូវ best friend គេដាក់ងាយឲ្យធ្លាប់ដាក់អីគេអឺអរេមែនទេពូម៉ាគេហៅអូយកូននិយួនហ្នឹងហើយអូខេណាស់បងប្អូនឥឡូវគឺថាយើង interview ពួកគាត់ចប់ហើយមកដល់សាលាធំមកគឺថានឹកមែនទែនដោយសារនេះគឺជាវិជ្ជា live របស់ខ្ញុំហើយការខ្ញុំនៅរៀនក៏មានគេពួកម៉ាក់ខ្ញុំដាក់ nickname អីដាក់ Liminho ដាក់អីហ្នឹងអូខេហើយខ្ញុំជឿថាអ្នកនរអរិយគ្នាយើងក៏មាន best friend ដាក់ nickname អីឲ្យឈ្មោះគេឲ្យអញ្ចឹងដែរបងបើសិនមាន comment នៅខាងក្រោមវីដេអូហ្នឹងមកហើយខ្ញុំចង់ប្រាប់ថាបើសិនអ្នកនរអរិយចង់គាំទ្ររឿងខ្មែរដែលមានចំណងជើងថាសិស្សចំណូលថ្មីដែលនិយាយពី high school life អញ្ចឹងពួកម៉ាក់ឌឺគ្នាអីអញ្ចឹងណាអាចទៅរកមើលបានរឿងហ្នឹងគឺនៅលើapp soyo app ហ្នឹងគឺថាអាច download បាន android ក៏ដូចជា ios អញ្ចឹងមានតែប៉ុណ្្នឹងទេជួបមួយខ្ញុំនៅវីដេអូក្រោយបាយ